ឬថាមិនឃើញនៅតួខ្លួនដែលជាសម្លាញ់ដែលក៏បីនាំចូលមកក្នុងឋានៈជាសម្លាញ់ទេអត់ឃើញអត់ឃើញនៅតួខ្លួនដែលជាសម្លាញ់ហ្នឹងក៏បីនាំចូលមកក្នុងឋានៈជាសម្លាញ់ទេព្រោះឃើញថាជាសង្ខារធម៌សុទ្ធសុទ្ធឃើញថាមិនមែនជាតួខ្លួនឃើញថាមិនមែនជាសត្វជាបុគ្គលឬថាមិនមែនជាខ្លួនដែលជាបរិខាបានន័យថាបរិខាហ្នឹងវាមិនមែនជារបស់ខ្លួនណាញោមឃើញថាបរិខាហ្នឹងមិនមែនជាខ្លួនណាវាគ្រាន់តែជាសង្ខារអញ្ចឹងណាញោមការប្រជុំនៃរូបធម៌ទាំង8ហ្នឹងមិនបានឃើញថាជារបស់ខ្លួនទេអត់ឃើញថាជីវរជារបស់ខ្លួនអត់បានឃើញបិចសភៅថាជារបស់ខ្លួនអត់បានឃើញអឺក្រែជារបស់ខ្លួនខ្នើយជារបស់ខ្លួនខ្ទិលជារបស់ខ្លួនអីទេជាដើមអញ្ចឹងណាអាហ្នឹងពាក្យថាកាសចេកញ្ចនតស្មឹងហើយចំណុចទី3ក្នុងពាក្យថានិច្ចមមៈខ្វចនិនិងវត្ថុតិចតួចរបស់យើងក៏មិនមានក្នុងទីណាមួយណាវត្ថុតិចតួចរបស់យើងហ្នឹងក៏មិនមានក្នុងទីណាមួយលើកយកស័ព្ទថាមមៈរបស់យើងទុកសិននៅត្រឹមតែនិច្ចខ្វចនិនិងមិនមានក្នុងទីណាមួយនិងមិនមានក្នុងទីណាមួយមានសេចក្តីយ៉ាងនេះនិងមិនឃើញនៅតួខ្លួនរបស់អ្នកដទៃក្នុងទីណាមួយឡើយវាអត់ឃើញតួខ្លួនរបស់អ្នកដទៃនឹងក្នុងទីណាទេអាហ្នឹងអ្នកចៈមមៈខ្វចនិណាបើយើងមើលពាក្យគេប្រែសរុបហ្នឹងទី3ណាមិនឃើញនៅតួខ្លួនរបស់អ្នកដទៃក្នុងទីណាមួយមិនឃើញនៅតួខ្លួនរបស់អ្នកដទៃក្នុងទីណាមួយមិនឃើញនៅតួខ្លួនរបស់អ្នកដទៃហ្នឹងខ្ញុំស្គាល់អ្នកដទៃអត់គេហ្នឹងណាណាដូចជាទេវតាយើងមិនបានឃើញទេវតាហ្នឹងជាសត្វជាបុគ្គលជាតួខ្លួនទេណាណាអត់ឃើញមានតួខ្លួននៅក្នុងអ្នកដទៃទេណាញោមអត់ឃើញមានតួខ្លួននៅក្នុងទេវតានៅក្នុងប្រអិននៅក្នុងយៈនៅក្នុងអឺពពួកព្រំអីឬក៏នៅក្នុងបងប្អូនប្រុសបងប្អូនស្រីណាឪពុកម្ដាយអីទេវាអត់បានឃើញតួខ្លួនណាញោមរបស់អ្នកដទៃវាឃើញតែជាសង្ខារធម៌នៅលោកបញ្ជាក់នៅខាងក្រោមនៅកណានៅក្នុងដីកាទេលោកបញ្ជាក់នៅចេះវិញណាញោមនេះលោកបញ្ជាក់ណាញោមបាទបែរថាខណ្ឌទាំងឡាយខាងក្នុងបាទខណ្ឌទាំងឡាយខាងក្នុងនិងខាងក្រៅខណ្ឌទាំងឡាយខាងក្នុងគឺសំដៅដល់អ្នកណាគឺខ្លួនយើងអញ្ចឹងដល់ពេលខណ្ឌទាំងឡាយខាងក្រៅគឺអ្នកដទៃជារបស់សូន្យចាតួខ្លួនណាឃើញថាខណ្ឌទាំងឡាយហ្នឹងសូន្យចាតួខ្លួននិងរបស់ខ្លួនជាកំណរនៃសង្ខារសុទ្ធសុទ្ធអញ្ចឹងខ្ញុំឃើញនៅសង្ខារវាអត់មានឃើញតួខ្លួនវាមានឃើញសត្វឃើញបុគ្គលឃើញអ្នកនេះអ្នកនោះវាអត់ឃើញឃើញតែជាសង្ខារសុទ្ធសុទ្ធជាកំណរនៃសង្ខារអញ្ចឹងខណ្ឌទាំងឡាយខាងក្នុងគឺខណ្ឌទាំងឡាយរបស់យើងហ្នឹងសូន្យចាកខ្លួនចាកវត្ថុជារបស់ខ្លួនហើយជាកំណរនៃសង្ខារសុទ្ធសុទ្ធហើយខណ្ឌទាំងឡាយខាងក្រៅគឺរបស់អ្នកដទៃហ្នឹងជារបស់សូន្យចាកតួខ្លួននិងរបស់ខ្លួននិងវត្ថុជារបស់ខ្លួនជាកំណរនៃសង្ខារសុទ្ធសុទ្ធគឺព្រះយោគាវចរបានឃើញហើយដោយការកំណត់សញ្ញតា4ចំណុចអានោះនៅក្នុងដីកាណាញោមក្នុងដីកាក្នុងដីកាចាហើយចំណុចទី4នៅទី4ថាម៉េច កេសកេសមិញ្ចេកេសមិញ្ចេកញ្ចនតដ្ឋិណាកេសមិញ្ចេកញ្ចនតដ្ឋិក្នុងអ្នកណាមួយសម្រាប់យើងក៏មិនមានវត្ថុតិចតួចឡើយប៉ុន្តែគេប្រែខាងក្រោមគេប្រែអញ្ចេះមិនឃើញនៅតួខ្លួនរបស់អ្នកដទៃដែលក៏បីនាំចូលមកក្នុងភាពជាអ្វីមួយរបស់ខ្លួនឡើយអញ្ចឹងខ្ញុំបើមើលទី4ខ្ញុំយល់ណាមើលទីមើលចំណុចប្រែខាងលើមើលលំបាកយល់កេសមិញ្ចេកញ្ចនតដ្ឋិក្នុងអ្នកណាមួយសម្រាប់យើងក្នុងណាក្នុងអ្នកណាមួយសម្រាប់យើងក៏មិនមានវត្ថុតិចតួចឡើយនឹងវាពិបាកមើលទៅពិបាកយល់ដល់ពេលគេប្រែខាងក្រោមនេះញោមមើលទៅយល់ណាញោមមិនឃើញនៅតួខ្លួនរបស់អ្នកដទៃអញ្ចឹងញោមបែរថាមិនឃើញនៅតួខ្លួនរបស់អ្នកដទៃដែលក៏បីនាំចូលមកក្នុងភាពជាអ្វីមួយរបស់ខ្លួនឡើយអញ្ចឹងញោមបានន័យថាយ៉ាងម៉េចពាក្យហ្នឹងនៃស្តៀងៗតែគ្នាណាញោមចាខុសគ្នាតិចតិចមិនឃើញនៅតួខ្លួនរបស់អ្នកដទៃអញ្ចឹងញោមវាអត់មានឃើញតួខ្លួនរបស់អ្នកដទៃហ្នឹងដែលក៏បីនាំចូលមកក្នុងភាពជាអ្វីមួយរបស់ខ្លួនឡើយព្រោះអីបានអញ្ចឹងព្រោះខណ្ឌទាំងឡាយខាងក្រៅខាងក្នុងខាងក្រៅហ្នឹងវាសូន្យចាកខ្លួនចាកវត្ថុជារបស់ខ្លួនវាជាគំនរនៃសង្ខារធម៌សុទ្ធៗចឹងញោមចឹងយើងមិនបានឃើញនៅតួខ្លួនរបស់អ្នកដទៃហ្នឹងថាជាអីជាមិត្តណាឬក៏ថាជាប្អូនថាជាបងថាជាមេដាថាជាបិតាទេព្រោះអីព្រោះពិចារណាឃើញខណ្ឌទាំងឡាយហ្នឹងវាសូន្យចាកខ្លួនចាកវត្ថុជារបស់ខ្លួនវាជាគំនរនៃសង្ខារធម៌សុទ្ធៗអញ្ចឹងវាអត់ឃើញណាញោមអញ្ចឹងគឺមិនឃើញនៅតួខ្លួនរបស់អ្នកដទៃណាគឺមានមេដាបិតាបងប្រុសបងស្រីប្អូនប្រុសប្អូនស្រីអីជាដើមហ្នឹងឬក៏មិត្តភក្តិអីហ្នឹងដែលក៏បីនាំចូលមកក្នុងភាពជាអ្វីមួយរបស់ខ្លួនឡើយអញ្ចឹងញោមឲ្យឃើញថាជាខ្លួនវាអត់មានទេអញ្ចឹងញោមឲ្យឃើញថាបងប្រុសហ្នឹងជាបងរបស់ខ្លួនប្អូនស្រីជាប្អូនរបស់ខ្លួនវាអត់ឃើញអញ្ចឹងទេព្រោះឃើញថាខណ្ឌទាំងឡាយហ្នឹងដែលជាខាងក្រៅហ្នឹងវាសូន្យចាកខ្លួនចាកវត្ថុជារបស់ខ្លួនអញ្ចឹងញោមវាជាគំនរនៃសង្ខារធម៌សុទ្ធៗគេចង់និយាយចឹងទេណាញោមបាទកញ្ចាស់ស្ដាប់បានអត់យើងសប្តាហ៍ថ្ងៃវាឃើញថានេះប្អូនខ្ញុំបងខ្ញុំអញ្ចឹងណាវាឃើញថាតួខ្លួនរបស់សត្វបុគ្គលហ្នឹងវាមានអញ្ចឹងណាដល់ពេលយើងអប់រំចម្រើននៅក្នុងសង្ខារុបេក្ខាញាណទៅវាអត់ឃើញអញ្ចឹងទេឃើញនៅសភាពសូន្យចាកខ្លួនចាកវត្ថុជារបស់ខ្លួនសូម្បីតែបងប្អូនឬក៏មិត្តភក្តិហ្នឹងក៏យើងមិនបានឃើញថាអ្នកនោះមានខ្លួនដែរអញ្ចឹងញោមណាជាសត្វជាបុគ្គលដែរណាជាសង្ខារធម៌សុទ្ធៗឃើញថាជាគំនរនៃសង្ខារធម៌សុទ្ធៗអត់ឃើញថាជាសត្វជាបុគ្គលជាតួខ្លួនទេឥឡូវចូលដល់ទី3ណាញោមកំណត់សញ្ញតាដោយអាការៈ6ព្រះយោគាវចរលុះកំណត់នៅសញ្ញតាជា4ចំណែកយ៉ាងនេះហើយក៏កំណត់នៅសញ្ញតាដោយអាការៈ6តទៅទៀតតែយើងកំពុងនិយាយសញ្ញតាហ្នឹងគឺចង់និយាយពីអី ការសូន្យទៅនិយាយពីអនត្តាអញ្ចឹងញោម។